រឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលកើតឡើងចំពោះម៉ាម៉ាក់អំឡុងពេលពពោះការពពោះបាននាំមកនូវរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយចំនួនដែលយើងនឹកស្មានមិនដល់ប៉ុន្តែម៉ាម៉ាក់មិនចាំបាច់បារម្ភនោះទេការប្រែប្រួលនេះនឹងបាត់ទៅវិញក្រោយពេលសម្រាលកូនរួចខាងក្រោមនេះគឺជាការផ្លាស់ប្ដូរដែលកើតឡើងចំពោះរាងកាយនៅពេលដែលម៉ាម៉ាក់កំពុងពពោះអូន1រោមនៅលើរាងកាយកើនឡើងនៅអំឡុងពេលមានផ្ទៃពោះរោមនឹងចាប់ផ្ដើមដុះនៅទីតាំងដែលយើងមិនត្រូវការដូចជាផ្ទៃមុខពោះនិងចុងសុដន់ជាដើមយ៉ាងណាមិញរោមដែលដុះលើសនេះនឹងជ្រុះទៅវិញនៅក្នុងរយៈពេលប្រហែលជា6ខែបន្ទាប់ពីសម្រាលកូនរួចប្រសិនបើម៉ាម៉ាក់មិនចូលចិត្តរោមទាំងនោះម៉ាម៉ាក់ក៏អាចកោរឬបករោមចេញទី2ឡើងសរសៃពីងពាងអរម៉ូននៅពេលមានផ្ទៃពោះនិងពោះដែលរីកធំនឹងដាក់សម្ពាធលើសរសៃឈាមវ៉ែនរបស់ម៉ាម៉ាក់ដែលអាចបណ្ដាលឲ្យសរសៃឈាមរីកធំកត្តានេះហើយដែលមិនសល់ទុកនៅសរសៃឈាមដែលមានរូបរាងដូចជាពីងពាងនៅលើដើមដៃជើងដងខ្លួននិងផ្ទៃមុខរបស់ម៉ាម៉ាក់3សាច់ដុះទោះបីជាករណីសាច់ដុះនេះមិនសូវកើតឡើងជាញឹកញាប់ក៏ដោយប៉ុន្តែម៉ាក់ម៉ាក់អាចនឹងសម្គាល់ឃើញថាមានសាច់តូចៗនៅលើរាងកាយរបស់យើងនៅអំឡុងពេលពពោះប៉ុន្តែសាច់ទាំងនេះមិនបង្កគ្រោះថ្នាក់ឡើយហើយថែមទាំងអាចកាត់ចេញដោយគ្រូពេទ្យជំនាញខាងសើស្បែកបន្ទាប់ពីសម្រាលរួចផងដែរ4ចំណុចខ្មៅៗនៅលើផ្ទៃមុខចំណុចខ្មៅៗនៅលើផ្ទៃមុខអំឡុងពេលពពោះគឺសំដៅលើស្នាមជាំពេលមានផ្ទៃពោះដែលលេចឡើងជាដុំខ្មៅៗតូចៗនៅលើថ្ពាល់បបូរមាត់ខាងលើនិងថ្ងាសករណីនេះកើតឡើងនៅពេលដែលមានការកើនឡើងនៃកម្រិតអរម៉ូនអេស្ត្រូសែនដែលវាកើតឡើងចំពោះស្ត្រីមានផ្ទៃពោះចំនួន75%ប៉ុន្តែម៉ាម៉ាក់ពិបាកកម្ចាត់ស្នាមជាំទាំងនេះដោយការប្រើប្រាស់ផលិតផលដែលធ្វើឲ្យស្បែកសភ្លឺបានណាស់ពីព្រោះផលិតផលភាគច្រើនមានគ្រឿងផ្សំដែលអ្នកមានផ្ទៃពោះប្រើមិនបានយ៉ាងណាមិញស្នាមជាំទាំងនេះនឹងបាត់ទៅវិញដោយខ្លួនឯងបន្ទាប់ពីការសម្រាលកូនរួច។